Beckham tẹt tôn đã ra chnam Serie A mới rút còi lịch lưu đầm nâng thá kê chọn đá chênh vì Italy.
David Beckham បានធ្វើការតាក់ទងទៅកាន់កីឡាករមួយរូបនៅលីគកំពូលអ៊ីតាលី Serie A ក្រោយទទួលបានដំណឹងថាកីឡាកររូបនេះសម្រាប់ចិត្តដើរចេញពីអ៊ីតាលីដោយកីឡាកររូបនោះគឺជាតារាឆ្នើម Gonzalo Higuain របស់ក្រុម Juventus ម្ចាស់ពានរង្វាន់ Serie A តែម្ដងយោងទៅតាមរបាយការណ៍ដែលចុះផ្សាយដោយគេហទំព័រ Casio Mercato បានឲ្យដឹងថាអតីតកូនបិសាច Manchester United បានតាក់ទងមកកាន់ Higuain សាកសួរពីលទ្ធភាពនៃការផ្ទេរទៅកាន់ Major League Soccer នៅសហរដ្ឋអាមេរិកថែមទៀតផងការចរចាកំពុងតែត្រូវធ្វើឡើងតែរឿងសំខាន់នោះគឺប្រាក់ពលកម្មរបស់ Higuain អាចនឹងជាមូលហេតុចម្បងដែលត្រូវលើកមកពិភាក្សាមុនគេបង្អស់គូរំលឹកដែរថា Higuainទទួលបានប្រាក់ពលកម្មប្រចាំឆ្នាំប្រមាណ 7.5 លានអឺរ៉ូពីក្រុមសេះបង្កងខណៈរូបលោកត្រូវបានគេដឹងថាគ្មានឈ្មោះនៅក្នុងផែនការដឹកនាំរបស់គ្រូបង្វឹកថ្មីអេនទ្រីផៃឡូនោះឡើយអាសេណលបានចុះកុងត្រាជាមួយកីឡាករកាប្រែលភីលីលីក្លឹបបានបញ្ជាក់ថាក្លឹបកំភ្លើងធំអាសេណលបានបញ្ចប់ការចុះហត្ថលេខាលើខ្សែការពារកាប្រែលម៉ាកែលហ៊ីសពីក្លឹបលីលីខ្សែការពារកណ្ដាលសញ្ជាតិប្រេស៊ីលរូបនេះបានយល់ព្រមលើកិច្ចសន្យារយៈពេលវែងជាមួយក្រុមកំភ្លើងធំហើយតាមសេចក្តីរាយការណ៍នឹងត្រូវចំណាយប្រាក់ចំនួន30លានផោនឬក៏ 27.7 លានផោនមនេះត្រៀមទិញផ្ដាច់កងត្រាកីឡាករឆ្នើមមួយរូបក្រៅជួយឈ្នះក្រុម UCL ក្លឹបជើងឯកអឺរ៉ុបបាយឺនមនេះត្រូវបានរាយការណ៍ថាបានផ្ដល់សំណើ12លានអឺរ៉ូសម្រាប់ការសុំទិញផ្ដាច់ខ្សែបម្រើ Ivan Perisic ប៉ុន្តែក្លឹបដើម Inter Milan រំពឹងចង់បាន15លានអឺរ៉ូសម្រាប់កីឡាករសញ្ជាតិក្រូអាតរូបនេះក្លឹបម្ចាស់ពានឆាមពីនលីកឆ្នាំ2020ចង់បាន Perisic ជាកីឡាករផ្ដាច់មុខរបស់ពួកគេនៅរដូវក្រោយនេះបើតាមការចុះផ្សាយរបស់សារព័ត៌មាន A Le Monde Ville បានឲ្យដឹងថានាយកប្រតិបត្តិរបស់ Bayern Munich លោក Karl Heinz Rummenigge កំពុងចរចាជាមួយ Inter ហើយបើតាមប្រភព Sky Sport Italy បានទម្លាយថាក្លឹប A Le Monde បានដាក់តម្លៃ12លានអឺរ៉ូប៉ុន្តែសំណើនេះត្រូវបានច្រានចោលដោយក្លឹប Italy ទោះយ៉ាងណាក្តីការពិភាក្សានៅតែបន្តហើយគេរំពឹងថាភាគីទាំងសងខាងនឹងឈានដល់ការព្រមព្រៀងដែលអាចទទួលយកបានទាំងអស់គ្នាយូណៃតេដគួរតែតាមទិញកីឡាករមួយរូបនេះឲ្យដល់ទីបញ្ចប់ក្រុមបិសាចក្រហម Manchester United ត្រូវបានគេរាយការណ៍ថាហាក់ដូចជាចង់បោះបង់តាមទិញយកខ្សែប្រយុទ្ធស្លាប់វ័យក្មេងចេដុនសាន់ជូក្រោយពីទទួលបានការបដិសេធពីសំណាក់ក្លឹបអាណាព្យាបាលបូរុសៀដាតមូតទន្ទឹមនឹងនេះផងដែរអតីតកូនបេសាជេសអុលសិនក៏បានបញ្ចេញជាមតិយោបល់នៅលើបញ្ហាមួយនេះផងដែរដោយរូបលោកចង់ឃើញវត្តមានរបស់សាន់ជូលើទឹកដីអូលត្រែនហ្វតនិងបានផ្ដល់ដំបូន្មានដល់អតីតក្រុមថាគួរតែព្យាយាមតាមទិញយុវជនមួយរូបនេះឲ្យដល់ទីបញ្ចប់ទៀតផងប្រាប់ទៅកាន់ Stanford for Newថាវាពិតជាលំបាកណាស់ក្នុងការតែងបានកីឡាករដែលយើងពេញចិត្តនឹងចង់នាំគេចូលមកកាន់ក្រុមរបស់យើងតែប្រសិនបើពួកគេក៏ចង់មកលេងនៅក្នុងក្រុមរបស់យើងផងដែរនោះយើងត្រូវតែពុះពៀជំនះទាំងយករូបគេឲ្យខានតែបានគូបញ្ជាក់ផងដែរថា United ធ្លាប់ដាក់សំណើលើការចរចាជាមួយក្រុមលឿង Dartmouthតែដំណើរការមិនមានភាពវិជ្ជមានប៉ុន្មាននោះទេពលគឺ Dartmouth នៅតែរក្សាជំហរយកព្រមលក់ Jadonសានជូចេញភ្លាមប្រសិនបើយូណៃតេដហ៊ានចាយលុយ120លានអឺរ៉ូដើម្បីឲ្យខ្សែប្រយុទ្ធអង់គ្លេសមួយរូបនេះផងដែរ